សួរអ៊ំពូមីងលោកតាលោកយាយថ្ងៃនេះជាថ្ងៃបុណ្យអុំទូកទី3នៃគ្រួសាររបស់អូនថ្ងៃនេះគឺអូនបានមកមើលបុណ្យអុំទូកគេប្រណាំងទូកមើលទៅគឺសប្បាយរីករាយខ្លាំងមែនទែនបងបងប្រុសស្រីលោកតាលោកយាយក៏គាត់អញ្ជើញមកគ្រប់គ្នាមើលទៅគឺពិតជាសប្បាយរីករាយគ្មានទើសត្រង់ណាតែម្ដងហើយក៏មានទូកកីឡាករល្បីៗមកជាច្រើនផងដែរហើយនេះគឺជាបងប្អូនដែលគាត់មកអង្គុយមើលទូករងចាំទូករបស់ idol របស់គាត់មួយមួយធ្វើដំណើរមកណាតើដល់ពេលដែល idol របស់គាត់មកគឺគាត់ស្រែកខ្លាំងមែនទែនព្រោះគាត់ស្រឡាញ់ idol របស់គាត់ហ៎ហើយនេះគឺជា idol របស់គេដែរបងប្អូនមើលទៅគឺពិតជាសប្បាយមមាញឹកមែនទែនទាំងអ្នកលក់ដូរទាំងអ្នកអុំទូកហើយទាំងអ្នកមើលអ្នកទិញគឺឆ្វៀលឆ្វាត់ខ្លាំងមែនទែនហើយនេះគឺជាអ្នកអុំមើលទៅគឺពិតជាសប្បាយខ្លាំងមែនទែននៅពេលដែលពួកគាត់អុំដល់គោលដៅគឺគាត់លើកចង្វាលើកចង្វាដើម្បីបង្ហាញថាគាត់បានទៅដល់មុនណានេះគឺគូប្រជែងគៀកគ្នាខ្លាំងមែនទែនអ៊ំពូមីងបើអ៊ំពូមីងបានមកមើលផ្ទាល់គឺពិតជាស្រែកខ្លាំងព្រោះដឹងថានឹងគឺជា idol របស់អ៊ំពូមីងនេះពួកគាត់ស្វះស្វែងរៀងរៀងខ្លួន ដើម្បីទទួលបានជ័យជំនះនេះគឺជាក្រុមទូកនរិនប្រហែលជាក្រុមទូកនរិនត្រូវឯងបងប្អូនដែលជា idol របស់អូនក៏អូនស្រែកដែរពេលដែលអូនជួបគឺអូនស្រែកណាស់ដើម្បីអបអរទៅ idol របស់អូនណោះអើខាងពណ៌ត្រួយចេកវិញក៏ជា idol របស់អូនដែរគឺ idol ទាំងពីរគឺបខំឲ្យអ្នកទាំងពីរហ្នឹងរកជ័យជំនះរៀងរៀងខ្លួននោះអ្នកចាស់អ្នកឈ្នះក៏សប្បាយចិត្តទៅអ្នកចាញ់ក៏មិនអីចាគឺនរិនគឺអុំលឿនខ្លាំងមែនតែនសឹងតាវ៉ាមិនតាន់ប៉ុន្តែខាងបងពតរីចេកក៏គាត់ក៏មិនអន់ដែរគឺគាត់ខំប្រឹងតម្រាំបានប៉ុណ្ណឹងគឺគាត់ល្អខ្លាំងមែនទែនមើលទៅអ៊ំពិតជាសប្បាយចិត្តខ្លាំងមែនទែនគាត់ខំណាចង្វារបស់គាត់គឺស្លោះគ្នាដោយសារតើគាត់រៀនក្បាច់ហាត់ហែលអស់ច្រឡំសំទោសក្បាច់អុំទូក៏បើសិនជាអូនវិញក៏ចុកដៃតែម្ដងហើយនេះប៉ាម៉ាក់អូនឈោមើលនិយាយទៅគឺមនុស្សម្នាគឺច្រើនខ្លាំងមែនទែននិយាយទៅមកប្លុកហ្នឹងគឺពេញទាំងអស់រើគឺសបាយផងពេញផងនិយាយទៅគឺដើរក៏ចម្លៀតគ្នាដែរព្រោះមនុស្សច្រើនពេកហើយនេះប៉ាអូនគឺមើលទូកហត់គឺគាត់មកញ៉ាំស៊ុបស៊ីឈွန်នៅលើអាគារដែលអូនបានថតមិញហ្នឹងអានឹងមានកម្លាំងទៅមើលបន្តទៀតហ៎នេះប៉ាអូនគឺញ៉ាំឆ្ងាញ់ខ្លាំងមែនតែនយើងញ៉ាំហាក់យើងញ៉ាំឆ្អែតហើយគឺយើងមើលបន្តនេះបងអូននិងអូនទិញតែគួចញ៉ាំនិយាយទៅអូននិងបងអូនកំពុងសឹបខ្សៀវរឿងអីទេប្រហែលជាខ្លាញ់បានតែមើលទូកនឹងឯងហើយនេះគឺអូនបានមកនេះហើយអឺមានគេបដែបទីតប៉ាម៉ាអូនកំពុងតែមមីញឹកទៅមើលគេបដែបទីតហ៎មើលទៅគឺមនុស្សម្នាគឺច្រើនខ្លាំងមែនតែនគេដើរមកមានញឹកទៅមើលបទីតហើយគេមានបាញ់កំជ្រួចទៀតបងប្អូនប៉ុន្តែពេលហ្នឹងគឺអូនមកអត់តាន់ទេព្រោះគេបាញ់លឿននៅម៉ោង6ជាងហើយនេះមនុស្សម្នាគឺនៅតែច្រើនហើយពេលថ្ងៃហ៎បងប្អូនក៏ច្រើនហើយពេលយប់គឺរត់តែច្រើនខ្លាំងពេលថ្ងៃគឺហៀកន្លែងដែលអូនថតហ្នឹងហើយពេលយប់ក៏នៅតែហៀដែរគឺមនុស្សម្នាគឺ fan ហ្មងនេះគេតាំងពីពណ៌ភ្លើងចម្រុះនៅលើកប៉ាល់អូនថតយទៅគឺស្អាតហើយអស្ចារ្យខ្លាំងមែនទែនយើងកំពុងតែមើលដល់ជក់ចិត្តហ្មងតិចទៀតគឺគេតែបទៀតហ៎ហើយមានអមបុកអអីហ៎សប្បាយខ្លាំងមែនទែនបុណ្យខ្មែរយើងពិតជាសប្បាយខ្លាំងណាស់បុណ្យដតីក៏សប្បាយដែរហើយបុណ្យអុំទូកក៏សប្បាយព្រោះយើងបានឡើងមករាជធានីនេះកប៉ាល់ធំធំជាច្រើនពេលយប់ចឹងដាក់ភ្លើងពណ៌ចម្រុះចឹងដូចតាំងពីពណ៌ឲ្យស្អាតទៀតចាមើលទៅអ៊ំពូមីងមើលស្អាតតាពិតជាស្អាតអូននិយាយស្អាតស្អាតហ្នឹងគឺសរសើរដាច់ពីមាត់ព្រោះស្អាតមែន ព្រោះអីដោយសារតែការស្អាតនឹងឯង ហើយនេះប៉ាអូនបានមកមើលគេអឺលក់ប្រទីបបងបងខ្មែរយើងធ្វើពីដៃផ្ទាល់ហើយមកពីផ្កាស្រស់ស្រស់ហើយមានជនជាតិមកទិញផងចានេះប៉ាអូនគាត់មើលគេបដាប្រទីបឯងហត់ពេកក៏មកញ៉ាំនំប្រចុកទៅនំប្រចុកខ្មែរយើងអ្នកមីងគាត់កំពុងតែស្ទុះស្ទាព្រោះដោយសារភ្ញៀវគាត់ច្រើនគេចូលចិត្តញ៉ាំកន្លែងគាត់ទៅមើលទៅឡើងពេញនេះគ្រូថាអូនចូលទៅញ៉ាំដែរព្រោះឆ្ងាញ់ណាស់បងប្អូនរបស់ឆ្ងាញ់គឺតែងតែមាន fan ហើយមកអូនដាក់មួយម៉ាត់មកឆ្ងាញ់ណាស់គេធ្វើមកពីអមទឹកសម្លខ្មែរផ្ទាល់ហ៎ហើយនេះនំនំបាត់đấyខ្ញុំអូនអត់ស្គាល់ទេអ៊ំពូមីងខ្ញុំមិនដឹងថានំបាត់នំអីទេប៉ុន្តែមើលទៅគឺទំនងអូនញ៉ាំទៅមួយម៉ាត់ទៅឆ្អែតបុនអ៊ំទូកចឹងមកទៅសគួរមិនបាច់ចាំញ៉ាំបាយពីផ្ទះទេមកញ៉ាំនៅកន្លែងបុនអ៊ំទូកទៅសប្បាយខ្លាំងឆ្ងាញ់ខ្លាំងមែនតែននេះអ៊ំពូមីងបងប្អូនអឺក៏មិនមានញឹកលក់ដូរផងហើយអ្នកទិញកាន់តែច្រើនហើយនេះអ៊ំពូមីងដែរក៏លក់កៅអៅស្បែកជើងកាបូបចឹងណាម៉ាក់អូនគាត់មកទិញអឺដូចថ្នោតកាពីងថ្នោតត្រូវគេកាពីងថ្នោតហើយនេះគឺអូនកំពុងតែដើរមកមើល concert តពេលហ្នឹងគឺសប្បាយណាស់ពេលដើរក៏សប្បាយពេលនេះក៏សប្បាយព្រោះឃើញភ្លើងពណ៌ជាច្រើនមែនទែនបងប្អូនពេលខ្លះក៏បដើរកង់ទៀតជិះម៉ូតូឡើងអើយសប្បាយណាស់នេះអូនដើរនេះកន្លែងគេប្រគំ concert តហើយមើលទៅគឺមនុស្សម្នានៅកន្លែងណាក៏ច្រើនដែរបុណ្យមួយមួយគឺមិនមែនមនុស្សតិចទេរាប់រយនាក់ណោះនេះបងគាត់កំពុងតែច្រៀង ចាពេលនេះគឺម៉ាក់អូននាំអូនមកកន្លែងទិញសភៅព្រោះគេឆ្លងឲ្យគេមានសភៅបងអូនក៏ទិញឲ្យអូនមួយស្បាដែរអរគុណពុកម៉ែបងប្អូនលោកតាលោកយាយដែលទស្សនាវីដេអូអូន bye bye.